ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនេះខ្ញុំមានអត្ថបទហោរាសាស្ត្រមួយចាលើកមកជម្រាបជូនដែលមានចំណងជើងថាខ្សែ៦តុល្លារមហាឆ្នាំទាំង 7ជួបតែសំណាងល្អលៀបលុយហូរចូលជុំទឹះចាចាចង់ដឹងថាតើឆ្នាំទាំង 7នោះចាមានឆ្នាំអ្វីខ្លះចាសសូមតាមដានជាមួយនឹងខ្ញុំដោយខាងក្រោមនេះចា យោងតាមហរាសាស្ត្រចិនសាយបានទស្សន៍ទាយថាលោកអ្នកកើតឆ្នាំរោងមមែថោះវកមសាញ់ឆ្លូវមមីមានសំណាងធំមានលុយកាក់មាសប្រាក់វ៉ាលៀនហូរចូលក្នុងថ្ងៃមង្គលនេះនឹងបានឡើងបនស័ក្តិឋានៈខ្ពង់ខ្ពស់រស់នៅដោយសេរីសួស្តីសូមលោកអ្នកប្រញាប់ផ្សះបួងសួងឥឡូវនេះបងអ្វីបានសម្រេចដោយបំណងប្រាថ្នាចា ឆ្នាំរងអ្នករេតប្រអន្តរសាណៅថ្ងៃទី 6 ចុងខែនេះលោកអ្នកជួបលៀបធំសំណាងធំការងាររកទទួលទានកាក់កបខ្លាំងពណ៌នៃលៀបសំណាងមាសលោកអ្នកមានលៀបមានជ័យលុយចូលហូរហៀឯការងាររកទទួលទានគ្រប់ច្រកលហកបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីចំណែកអ្នកចំនួនជួញដូរបានផលចំណេញលើសលប់ ខមមិនបួនរយហាសិបដុល្លារសែចេញជាប្រញាប់នាំសំណាងភ្លាមភ្លាមចូលជីវិតនិងជោគជ័យរាល់ការងារទាំងពួងទាំងឡាយចា៎ឆ្នាំមុំម៉ែស្ដាច់ពពែមានរិទ្ធខមមិន999ដុល្លារនៅក្នុងថ្ងៃប្រហ័សនេះជាពេលវេលានាំលៀបធំ 6ផ្ដុំចូលផ្ទះការងារវៃវៃបានសម្រេចដោយបំណងប្រាថ្នា ការងាររកទទួលទានគ្រប់ច្រកលហោបានទទួលផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីអ្នកប្រកបការងាររកស៊ីជួញដូរផលចំណេញលើសលប់រស់នៅដោយសុខសាន្តឆ្នាំថោះទន្សាយនាំសំណាងធំខមមិន168ដុល្លារដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសេរីសួស្តីបវរមហាប្រសើរ ហើយដំណើរជីវិតមានភាពសុខដុមគាត់ប្រសើរណាស់នៅក្នុងថ្ងៃប្រហ័សចុងខែនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬតាក់ទងប្រកាសអ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាមចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញហួសពីការស្មានរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយនិងគ្នាជានិច្ច ឆ្នាំបកពីនរនាំលៀបចូលក្នុងជីវិតមានហងសួយល្អងៅហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណាលគ្នានេះតាមជើងលេខបានកំណត់ថានៅថ្ងៃប្រហ័សនេះលោកអ្នកមានលៀបមានជ័យលុយធំចូលមកហៀដៃនិងជាអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារបានល្អប្រសើរខមមិន286ដុល្លារលេខនាំលៀបសំណាងចូលមិនដាច់ចា ឆ្នាំមសាញ់ស្ដាច់ពោះទេវតាថែរក្សាដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃប្រហ័សនេះមានជោគមានជ័យមានសេរីសួស្តីវិបលសុខគ្រប់ប្រការមហាប្រសើរហើយដំណើរជីវិតមានភាពសុខដុមគាត់ប្រសើរណាស់ខមមិន $750ដុល្លារបើលោកអ្នកចង់ទំនាក់ទំនងការងារឬតាក់ទងបញ្ហាប្រាក់កាក់អ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាម ចំណែកអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្តោងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពផ្អែមល្ហែមរកគ្នាជានិច្ចចា៎ឆ្នាំឆ្លូវឧស្សាហ៍បរិយនាំសេរីសួស្តីខមមិន $666ដុល្លារជើងលេខប្រាប់ថានៅថ្ងៃទី 31ចុងខែនេះដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ច បើលោកអ្នកចង់ពឹងពាក់ឬខ្ចីបុលប្រាក់ពីនរណាម្នាក់រមែងហុចផ្លែផ្កាតបមកវិញយ៉ាងគាត់ប្រសើរបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញទោះចេញធ្វើចំនួនទីជិតឆ្ងាយមានការលូតលាស់ទៅមុខជានិច្ចនិងបានផលកម្រៃយ៉ាងក្រាស់ក្រៃការធ្វើដំណើរទៅទីជិតឆ្ងាយជួបតែសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញ ចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែការយល់ចិត្តគ្នាល្អណាស់សែចេញជាប្រញាប់នាំលៀបសំណាងចាឆ្នាំមុំមីកំពូលសេះនាំសំណាងលោកអ្នកខ្លាយជាឆ្នាំល្អបំផុតនៅក្នុងថ្ងៃប្រហ័សនេះមានលៀបមានលុយហូរចូលដូចភ្លៀងធ្លាក់ពីលើមេឃខមមិន 753ដុល្លារតាមទំនាយកំពូលហរា
Chân xác ban cầm nọt tha lục nét miên liệp thông lùi thông chôl. Căn tài khlang, rìa xây làng bộ trở đáy bà lục nét chân phơ ca phạp đô với tay đòi phà lọ. Nâng tự tuôn bàn phạp cá tọp một vinh giang của bà xa ở cha. Cha hai ạ tà bọt hà ra xa đài liên khu nhóm châm riêng chú nít cha cư miền tài bà nắng cha hai cơ xôm chún bò đòi bộc mại bóng bố nâng bà dùm mật tăng ớt cha xôm ơi chụp tài xâm nàng lọ cực cực nìa cha. Cha xôm ọc côn xôm châm riêng liền.